វីដេអូនេះជាវីដេអូយើងទៅរៀបចំ page ឲ្យទៅស្តង់ដារនៅ2025ដើម្បីរកលុយអញ្ចឹងបងប្អូនមើលមួយមួយវីដេអូខ្ញុំធ្វើរៀងលឿនទៅហើយបងប្អូនតាមដានបន្តមើលតាមនេះបងប្អូនមើលតាមខ្ញុំចោលទៅបងប្អូនចូល Facebook របស់យើងបងប្អូនណាហ្នឹង Facebook មកដល់ទីនេះបងប្អូនចុចលើសញ្ញាត្រី3រួចហើយបងប្អូនចុចលើសញ្ញាតិចតិចនេះ like អមហ្នឹងដើម្បីយើងទៅរក page ដើម្បីយើងរៀបចំ page របស់យើងបងប្អូនណាឥឡូវ page ខ្ញុំមាន4មាន4ឥឡូវខ្ញុំ page អត់បានរៀបចំទេឥឡូវខ្ញុំទៅរៀបចំចែកបងចែកកម្លេខបងប្អូនអរគ្នាឥឡូវដល់ទីនេះរឿងញ៉ាត់បងប្អូនតាមតាមមួយមួយតាមបងប្អូនមើលមិនអាចសារបានដល់ទីនេះបងប្អូនចុចលើសញ្ញាមួយមួយកន្លែងនេះ page របស់យើងហ្នឹងចុចពណ៌មកហើយលើ page របស់យើង0 follow អញ្ចឹងវាចេញសញ្ញាក្រហមពួកយើងអត់បានរៀបចំវាឥឡូវយើងទៅរៀបចំដល់អ្នកគ្នាទីដំបូងបងប្អូនចុចលើនេះសញ្ញាក្រោមនេះអញ្ចឹងណាបើយើងទៅជ្រើសរើសមើលណាហើយដល់កន្លែងនេះយើងឲ្យយើងទីមួយគឺបងប្អូនចុចទៅមើលរូបនេះជារូប profile របស់យើងណាបងប្អូនណាយើងតាំងតាមលក្ខខណ្ឌរបស់គេសិនរួចហើយបងប្អូនទៅរករូបមួយមកតាំងមកសិនបងប្អូនអាចដូរបាននៅពេលក្រោយទេអញ្ចឹងណាដើម្បីយើងទៅរៀបចំឲ្យវាមានស្តង់ដារឲ្យមាន page មានសន្ទុះហ្នឹងបងប្អូនហ្នឹងហើយពួកខ្ញុំអាចឆ្លងកាន់ហើយដល់កន្លែងនេះបងប្អូនគេឲ្យបំពេញខាងក្រោមនេះយកកន្លែងរូបនេះគឺយើងចុចទៅមកពុបមកយើងដាក់រូបវាក្រោមរបស់យើងហើយយើងដាក់ហ្នឹងដាក់តាមកែតាមបើទៅមកឲ្យទៅវាចេញសញ្ញាគ្រីខៀវមកតាមមកហ្នឹងហើយវីដេអូរឿងវែងទេបងប្អូនអើយមក10នាទីជាងខ្ញុំធ្វើរឿងលឿនបន្តិចបងប្អូនបើអត់យល់ទៅណាបងប្អូនសារដើមមកវិញទៅអញ្ចឹងណាដល់ហើយខ្ញុំបញ្ហាទេនឹងឆែកតែមើលសិនឥឡូវមកដល់កន្លែងនេះគឺយើងបំពេញបែបនេះកន្លែងនេះសំខាន់ណាស់បងប្អូនគឺបងប្អូនត្រូវតែបំពេញឈ្មោះកុំដកឃ្លាយើងដាក់ទងជ្រូកដាក់ជើងជ្រូកហើយកុំដកឃ្លាបងប្អូនណាឈ្មោះបងប្អូន page បងប្អូនឈ្មោះអ្វីបងប្អូនត្រូវបំពេញហ្នឹងទៅអញ្ចឹងបងប្អូនកុំភ្លេចដាក់ business ខាងក្រោមនេះ business ខាងក្រោមខ្ញុំដាក់ទៅតាមរបស់ខ្ញុំបងប្អូនធ្វើតាមខ្ញុំហ្នឹងហើយមួយមួយឲ្យសារបើអត់យល់សារវីដេអូវិញមកទៅមើល page បងប្អូននឹងមានសន្ទុះហើយដល់ទីនេះគឺយើងយើងរកមើលសិនហើយយើងត្រូវបំពេញនេះទេហាក់តំពោរបស់នេះយើងពេញពុបមកបន្តែយើងយកយើងត្រូវទៅ add មើល link មួយអញ្ចឹងស្រាប់ខ្ញុំដាក់ជ្រើសយក link YouTube បងប្អូនយកមាន link YouTube ដាក់ YouTube មាន link TikTok ដាក់ TikTok ហើយយើងទៅរើសប្រភេទសិនឈ្មោះឥឡូវខ្ញុំសុំយក YouTube ណា YouTube ចាស់ហើយយើងលឿនទៀតបងប្អូនដល់ទីនេះបងប្អូនត្រូវបំពេញឈ្មោះឈ្មោះ YouTube បងប្អូនពុជមកពុបមកលើឈ្មោះរបស់ខ្ញុំពឹបដល់ហើយនេះបងប្អូនមកដល់ខាងក្រោមនេះក្រោមនេះវាបំពេញ website យើង copy link link YouTube បងប្អូនហ្នឹងហើយពីរបៀប copy link បងប្អូនចេះនៅបើថាមិនតាន់ចេះខ្ញុំធ្វើវីដេអូចែកជូនបងប្អូននៅពេលក្រោយទៀតប៉ុន្តែបងប្អូនបំពេញមក link ដូចតែរបស់យើងចុច paste មកពុបនឹង paste ពុបព្រោះខ្ញុំ copy ទុករួចហើយហ្នឹងហើយ paste link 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 YouTube របស់យើងបងប្អូនណាហ្នឹងហើយបំពេញមកហើយបងប្អូនចុចនេះពឹបរក្សាទុកមកពុបមកហ្នឹងហើយមកដល់នេះបងប្អូនបេបេអស់មកថយក្រោយអស់ឬក៏អស់ហើយឥឡូវថយមកទៀតមកថយថយពឹបធ្វើតាមខ្ញុំបងប្អូនធ្វើតាមខ្ញុំមកខ្ញុំលើកដល់មិនអស់ទេវាខ្ញុំធ្វើវីដេអូរឿងលឿនបន្តិចចឹងណាហើយបងប្អូនធ្វើបំពេញដែររួចហើយបងប្អូននឹងបានជោគជ័យខ្ញុំឆ្លងកាត់មកហើយមកដល់កន្លែងនេះអត់មានអីទេបងឃើញសញ្ញាគ្រីសចាប់អត់មាន QQ បដាបដាហើយហ្នឹងហើយចាប់ឡើង Q មួយហើយឥឡូវខ្ញុំទៅបំពេញបន្តទៀតកន្លែងនេះគេឲ្យយើងបំពេញអឺភ្ជាប់ជាមួយនឹងកម្មវិធី WhatsApp WhatsApp របស់យើងហ្នឹងគឺយើងសំខាន់ដែរបងប្អូនគឺយើងមានបញ្ហាមួយគេអាចផ្ញើលេខកូដមកខាងអឺ Facebook យើងអញ្ចឹងបងប្អូនសាក់បំពេញបងប្អូននេះជាលេខខ្ញុំផ្សេងខ្ញុំពេញមកអាចចូលទេអញ្ចឹងលេខដដែលៗវាមិនឲ្យវាវាអត់ឲ្យទេបងប្អូនទៅរកលេខមួយទៀតអញ្ចឹងណាឲ្យខុសពីលេខហ្នឹងឥឡូវវាឲ្យហើយឥឡូវចាំមើលទទួលមើលលេខកូដទាំងអស់គ្នាដើម្បីយើងបំពេញហើយយើងថយក្រោយអញ្ចឹងខ្ញុំមានបញ្ហាបងប្អូនអាចបំពេញពេលនេះពលមួយនៅពេលក្រោយទៀតខ្ញុំធ្វើវីដេអូចែកជូនបងប្អូននៅពេលក្រោយទៀតកុំឲ្យវីដេអូវារៀងវែងពេកអញ្ចឹងណាវាវែងពេកនេះចូល17នាទីជាងខ្ញុំធ្វើរៀងវែងហ្នឹងពន្យល់បងប្អូនរៀងយល់កុំយល់រឿងបងវីដេអូរៀងវែងបន្តិចហ្នឹងហើយដើម្បីរៀបចំឲ្យមានស្តង់ដារអញ្ចឹងណាមកដល់កន្លែងនេះបងប្អូនទៅជ្រើសរើសយកសញ្ញាសារអញ្ចឹងណាហើយបងប្អូនចុចសញ្ញាបន្តមកបាទចុចសញ្ញារក្សាទុកបន្តទៀតបាទពឹប ដល់ឡើយនេះអត់មានដល់ចាប់ដើមខៀវម្ដងតិចម្ដងតិចណាហើយយើងទៅពេញទៀតដល់កន្លែងនេះគឺយើងគេឲ្យយើងនេះទៅមើលសិនអានេះគឺយើង add add friend ពី account របស់យើងអញ្ចឹងណាដើម្បីគេស្គាល់ page របស់យើងគេដាក់មកដាក់ម្នាក់ពីរនាក់មកអ្នកមកដាក់ច្រើនបងដាក់តែ5នាក់បាន3នាក់បានណាថ្ងៃយើង add តែ5នាក់3នាក់បានហើយបើ add ច្រើនពេកដល់ហើយយើងចង់ទៅរក page របស់យើងវិញអានេះជា account admin របស់យើងណាបងប្អូនណានេះ account admin របស់ខ្ញុំណាឥឡូវដើម្បីយើងទៅរក page វិញបងប្អូនចុចលើសញ្ញាត្រី3ហើយមកដល់ហើយបងប្អូនចុចឡើងទូចទូចដដែលហ្នឹងនេះ page ដែលយើងរៀបចំមិញអត់ឥឡូវបងប្អូនចង់ទៅមើលពើវាអត់ឥឡូវពើវាប្រែពូយ៉ាងម៉េចឥឡូវយើងរៀបចំអត់បានរៀបដូចទេទៅមកចុចលើសញ្ញាមូមូដដែលមកកន្លែង page របស់យើងហ្នឹងបបាទមកឈុតឈុតឡើងទៅលើគេពីមុនពើក្រហមឥឡូវវាចាញ់ពើលឿងហើយខ្ញុំឥឡូវវាអត់តាន់ពេញអឺគ្រប់គោលការណ៍និងលក្ខណៈរបស់វាទេឥឡូវខ្ញុំទៅពេញថែមទៀតកន្លែងនេះគឺតម្រូវឲ្យបងប្អូននេះឥឡូវខ្ញុំយកមកចុចមួយទេបងប្អូនមើលមួយបងប្អូនណាហ្នឹងហើយសូមបញ្ជាក់ហ្នឹងឥឡូវយើងមិនថយសិនមកឥឡូវវាស្រាប់ហ្នឹងថយសិនមកឥឡូវបងប្អូនមកចូលដល់នេះនេះកន្លែងនេះបងប្អូនទៅពេញកន្លែងនេះម្ដងគឺកន្លែងនេះសំខាន់ជាវគ្គបញ្ចប់គឺកន្លែងនេះបងប្អូនចុចលើសញ្ញាត្រី3ឬហើយបងប្អូនចុចលើកែសម្រួលសញ្ញាប៊ិចអញ្ចឹងបងប្អូនទៅត្រៀមរូបពីរសន្លឹកមួយទៀតឬរូប profile យើងមួយទៀតរូបអីក្រោយក្រោយមកចូលកែចាសំណួរនឹងមកបងប្អូនររូបរូបមួយដែលយើងតាំង profile របស់យើងគឺយើងអាចដូរបានណាបងប្អូនហ្នឹងហើយយើងតាំងហ្នឹងមកព្រោះយើងទៅបំពេញគោលការណ៍គេបានស្តង់ដាដូរបានពេលក្រោយទៅបងប្អូនពួយមែនហ្នឹងនឹងបងប្អូនទៅរូបហ្នឹងឥឡូវខ្ញុំដាក់រូបឧបមាមើលវីដេអូវៃឆ្ងាយពេកដែររូបតាដបងមកយប់ដាក់សិនជាបងសិនបើលើវាឲ្យបងប្អូនចុចលើសញ្ញារួចរាល់ខាងលើខាងស្ដាំដៃបងប្អូនណាហ្នឹងហើយសារ៉េត្រង់លើហើយចុចអស់ពឹបបងប្អូនទៅតាមខ្ញុំទៅភ័យបងប្អូននឹងមានសន្ទុះព្រោះឲ្យបងចុចលើសញ្ញាថាទុកជាបន្តធ្វើអ្វីទៀតបងប្អូនហ្នឹងហើយបងប្អូនអូសចូលមកក្រោមអឺកន្លែងនេះកន្លែងនេះកន្លែងនេះកន្លែងគេឲ្យយើងតាំងរូបអស៊េរីដល់ពេលយើងមាន brand ចូលទៅក្នុង Facebook របស់យើងគឺមានលើកដៃលើកជើងហ្នឹងណាខ្ញុំវាធ្វើស្គាល់ទៅពេលខ្ញុំចំណាំឥឡូវយើងធ្វើវត្តយើងធ្វើតដៃខ្លួនឯងចាស់មកចុចក្រោមមកបកមកយកឲ្យជ្រើស color color យើង color ពណ៌នេះស្អាតហើយយើងអាចកែសក់កែមុខអីចឹងណាបងប្អូនហ្នឹងហើយដល់មានភាពស្អាតចុចសញ្ញាបន្តទៀតណាដល់ទៅនេះវាយកឲ្យយើងរុះឬសក់ណាបើចាំបានមុខសក់ម្ដីឬក៏មុខអីចឹងណាបាទតាមការណែនាំរបស់គេចឹងណាហើយមកដល់ទីនេះបងប្អូនសញ្ញាបន្តទៀតគឺដល់កន្លែងនេះគេឲ្យយើងរុះភេទបើយើងយកប្រុសយកប្រុសដាក់ប្រុសមកស្រីដាក់ស្រីមកហើយយើងជិះរូបយករូបរាងវានឹងបង្ហាញរូបរាងបែបនេះណាហើយនៅក្នុង page របស់យើងយូរហើយយើងជាសញ្ញាបន្តទៀតហ្នឹងហើយមកដល់កន្លែងនេះបងប្អូនមិនខ្វល់ច្រើនបងប្អូនចុចសញ្ញាបូកសញ្ញាកុដខាងលើនេះចុចថយមកវានឹង remove រូបនឹងចូលដល់ស្វ័យប្រវត្តិព្រោះហើយដល់មកដល់កន្លែងនេះបងប្អូនត្រូវផុសរូបមកសន្លឹកបងប្អូនសរសេរជាអក្សរក៏បានដែរបងប្អូនសរសេរជាអក្សរមកទៅជាអក្សរមកដើម្បីផុសបាទណាគេដឹងយើងឲ្យគេដឹងយើងជាណាអញ្ចឹងបងប្អូនណាជាណាដាក់តាមខ្ញុំឬបងប្អូនដាក់ផ្សេងក៏បានដាក់ទៅសរសេរតាមចិត្តបងប្អូនហើយហើយខ្ញុំដាក់ប៉ុណ្ណេះចុះដើម្បីឧបកិច្ចបងប្អូនយល់សិនព្រោះពលមិនអាចដូរបានចុចសញ្ញាឥឡូវនេះពុតមកថយសិនគឺបងចុចសញ្ញានេះបន្តដើម្បីផុសដើម្បីយើងទៅរៀបចំយើងផុសយើងទៅរៀបចំបន្តទៀតមិនតាន់អស់ទេបងប្អូនបងប្អូនថយរួចហើយបងប្អូនថយចុចសញ្ញាព្រួយខាងឆ្វេងដៃតាមមើលតាមមើលអតិកតាខ្ញុំយកអល់បងហ្នឹងហើយចុចតាមមកធ្វើតាមខ្ញុំមកបានជោគជ័យហើយវារឿងយូរវីដេអូហ្នឹងហើយបន្ថយអស់មកមកថយទៀតពើដល់នេះព្រោះយើងតាំងរូបរូប background background Facebook យកខាងក្រោយហ្នឹងហើយខ្ញុំមិនចេះហៅទេភាសាអង់គ្លេសគេហ្នឹងហើយយកទៅណាំយកតែខ្ញុំរករូបសិនឥឡូវខ្ញុំត្រៀមរួចហើយខ្ញុំដាក់រូបមួយនេះចាគឺម្ដងឡើយនេះហេហើយយើងចង់ទៅមិនស្រួលទៅឥឡូវខ្ញុំដាក់វាថាទុកមកពុបម្ដងឥឡូវចំណុចសំខាន់មួយបងប្អូន ឥឡូវមកដល់ខាងក្រោមយើងរៀបចំនៅលើយើងបានហើយមកដល់កន្លែងនេះនេះអឺបងប្អូនឃើញកន្លែងនេះកន្លែងដែលខ្ញុំដាក់ឲ្យបងប្អូនសរសេរទៅឲ្យចប់ហ្នឹងហ្នឹងហើយនេះបងប្អូនធ្វើដាក់តាមខ្ញុំក៏បានដែរនេះដាក់ឈ្មោះបងប្អូនដាក់តាមខ្ញុំមកឃើញទេមើលអក្សរខ្មែរព្រោះអក្សរខ្មែរស្រួលយល់ទេមិនមែនអក្សរអង់គ្លេសទេបងប្អូនចុចសញ្ញាបិចដើម្បីទៅកែបងប្អូនចង់កែបានក៏កែកែបាននៅពេលក្រោយក៏បានដែរបងប្អូនហ្នឹងហើយឥឡូវខ្ញុំដាក់សិនដើម្បីឧបកិច្ចដើម្បីឲ្យបងប្អូនយល់ខ្ញុំដាក់សិនព្រោះអក្សរនេះយើងដល់ពេលយើងធ្វើរួចទៅវានៅនឹងក្រោម profile របស់យើងណាបងប្អូនយើងវាស្រួលអញ្ចឹងណាបងប្អូនចង់ធ្វើវាអីអញ្ចឹងណាហើយឥឡូវខ្ញុំដាក់ពឹបនេះខ្ញុំដាក់ចេះចោះហ្នឹងហើយបងប្អូនដាក់តាមខ្ញុំក៏បានដូរតិចតួចក៏បានដែរហ្នឹងហើយបងប្អូនចង់ដាក់ផ្សេងក៏ដាក់ដែរហ្នឹងហើយហើយបងប្អូនចុចសញ្ញារក្សាទុកហ្នឹងហើយគឺឲ្យបងប្អូនអូសចូលមកក្រោមចុចលើសញ្ញាកែសម្រួលក្រោមនេះបន្តទៀតនេះគឺយើងទៅដូរតក្រីរបស់យើងយើងបង្កើតពីអីបងប្អូនធ្វើអីបើតាមចិត្តនេះបងប្អូនដាក់ដាក់អក្សរអក្សរអអចណូដល់កនេះហើយបងប្អូនអូសចុះមកក្រៅមកបងប្អូនទៅជឿយកនេះនេះស្អីបងប្អូននេះអ្នកបង្កើតវីដេអូបងដាក់មកហ្នឹងបងប្អូនផុសអីក៏បានដែរអញ្ចឹងណាបងប្អូនចុចសញ្ញាថាទុកពើបន្តទីនេះឥឡូវបន្តទៀតឥឡូវយើងបានមួយហើយឥឡូវតនេះគេទៅឲ្យយើងយើងថាយើងមិនបាច់ដាក់ទេកាលណាយើងអត់មានមិនដាក់បងប្អូនឥឡូវ4ចំណុចនេះ4ចំណុចនេះយើងទៅបំពេញបងប្អូនណាទី1គឺបងប្អូនត្រូវបំពេញអឺផ្លូវបងប្អូននៅខេត្តណាផ្លូវណាបើតាមខ្ញុំបងប្អូនធ្វើតាមខ្ញុំក៏បានដែរអញ្ចឹងណាឥឡូវបងប្អូនបំពេញតាមខ្ញុំមកអញ្ចឹងណាឥឡូវខ្ញុំបានចេះឥឡូវខ្ញុំបាន copy ទុកអញ្ចឹងណានេះឥឡូវខ្ញុំដូរចាស់ដូរលេខ5កើតជាលេខ2វិញត្រូវជាលេខ2ហ្នឹងហើយហើយបងប្អូនចុចសញ្ញាគ្រីសក្រោមចុចសញ្ញាគ្រីសហើយបងប្អូនចុចសញ្ញារក្សាទុកក្រោមនេះពឹបមកហ្នឹងហើយដល់ហើយបងប្អូនទៅលឹងមើលខាងលើសង្កត់ដៃទុយទុយនេះដល់ទុយទុយបងប្អូនចុចលើមកដើម្បីយើងទៅបំពេញប្រទេសរបស់យើងគឺយើងបំពេញមកបងប្អូនដាក់មកដាក់បំពេញមកបងប្អូនដាក់នេះភ្នំពេញយើងវាយអក្សរនឹងមួយវាចេញមកភ្នំពេញមុននេះខាងក្រោមវាបោះហ្នឹងដាក់ភ្នំពេញមកពឹបមកភ្នំពេញកម្ពុជាឥឡូវបងប្អូនចុចរក្សាទុកហ្នឹងហើយបងប្អូនធ្វើថាខ្ញុំបានជោគជ័យសងកាត់មកមកដល់កន្លែងនេះបងប្អូនត្រូវតែដាក់ជ្រុងជ្រូកពីជាមុនសិនតែឈ្មោះផេករបស់បងប្អូនអែមដល់នេះបងប្អូនខ្ញុំច្រឡំមកច្រឡំផ្លែអានេះគឺយើងដាក់ជូកូដដាក់1000 12000បងប្អូនហ្នឹងហើយច្រឡំមិនច្រឡំ12000ជូកូដហ្នឹងហើយឥឡូវវាចាប់ប្រទេសតែចុះដល់យើងប្រទេសបងប្អូនជឿដៃបងប្អូនបរិចព្រមបរិចព្រមអស់ហ្នឹងបងប្អូនរិចយើងចាំទៀតបរិចព្រមរិចព្រមឲ្យច្បូតទៅមិនឲ្យឃើញសញ្ញារាជធានីភ្នំពេញហ្នឹងហើយមកដល់ចំណុចនេះហើយបងប្អូនចុចរក្សាទុកហ្នឹងហើយអញ្ចឹងវាយើងបានហើយវាចាប់គោលដៅយើងបានហើយលើយើងថយអស់ថយអស់ទៀតបងថយអស់មកថយទៀតថយទៀតបងថយទៀតហ្នឹងហើយថយអស់បងប្អូនចូលទៅដល់កន្លែងយើងរៀបចំមួយកន្លែងទៀតមិនតាន់ចប់ទេបងប្អូនណាហ្នឹងហើយវីដេអូរៀងលឿនរៀងញ៉ាំបន្តិចបងប្អូនអត់យល់ណាបងប្អូនអាចសារវិញអញ្ចឹងណាតែយើងបានមួយកន្លែងនេះឲ្យយើងទី2នេះគឺយើងនេះវាឲ្យយើងបំពេញជា website មួយអញ្ចឹងយើងមិនមែនបាច់ទេបងប្អូនលេខវាសាំចឹងបងប្អូនមានលេខសាំដាក់លេខសាំមកទៅនេះណាតែមុននឹងដាក់បងប្អូនទៅដាក់បូកសញ្ញា855ទៅឬក៏ហ្នឹងណាបងប្អូនកន្លែងនេះគឺយើងបំពេញវាស្អាតគឺសំខាន់ហើយបងប្អូនឥឡូវខ្ញុំដាក់លេខនេះថ្មីចាស់ទៅលេខដដែលៗវាឲ្យបងប្អូនហើយខ្ញុំដាក់បំពេញទៅគឺសម្រាប់យើងបើថាវាមិនផ្ញើលេខកូដមកក៏យើងអត់តង់ទីចំពោះមេបានរួចរាល់ជាងថយសិនមកបងប្អូនថយសិនមកវារៀបចំបន្តទៀតឥឡូវវាផ្ញើមកហើយបងឥឡូវវាផ្ញើមកហើយលោកផងវាស្អុកផ្ញើមកហើយឥឡូវយើងបំពេញមកអញសុំពេញលេខកូដសិនពើពុបយ៉ាងមកបំពេញហើយបងប្អូនមិនចាំចុចបន្តទេអញ្ចឹងមិនចាំចុចបន្តទេពាក្យថាយកព្រមមកបងប្អូនចុចនេះសិននេះជាអញ្ចឹងវាឆ្លងទៅដល់វាស្អាប់របស់ខ្ញុំហើយព្រោះខ្ញុំបានបង្កើតវាហើយកម្មវិធីវាស្អាប់បងប្អូនណាតែ អូរឿងវែងតិចបងប្អូនឲ្យដឹងអញ្ចឹងអត់ដឹងទេឥឡូវមិនអីទេបងប្អូនថយមកអស់ថយអស់មិនគិតអីច្រើនទេអត់ទេពួកយើងស្អាប់យើងអត់ប្រកាសថយមកអស់ទៅពេញព័ត៌មានទៀតថយមកទៀតថយមកទៀតបងហ្នឹងហើយដល់ហើយនេះគឺយើងឲ្យយើងអឺបំពេញនេះអ៊ីមែលបងប្អូនអ៊ីមែលរបស់យើងដាក់មកបងប្អូនបំពេញអ៊ីមែលតែវាមានសញ្ញាគ្រីសខៀវហ្នឹងហើយមានថាអូខេអ៊ីមែលហ្នឹងបងប្អូនចុចទៅរក្សាទុកមកដល់ហើយសំខាន់ណាស់បងប្អូនហ្នឹងហើយមើលមួយបងប្អូនបើមើលមិនបានពឹបដល់ហើយឲ្យយើងពេញលេខទូរស័ព្ទមួយខ្សែទៀតទីលេខទូរស័ព្ទសង្គ្រោះហ្នឹងបងប្អូនហ្នឹងហើយកន្លែងនេះយើង website យើងចុចលើសញ្ញាមកពឹបមកឲ្យចុចសញ្ញាទៀតឥឡូវនេះនេះកន្លែងនេះបកមកបានឲ្យយើងបំពេញតំបន់សេវាក៏យើងបាញ់ពេញទេបងបាញ់ពេញតែហ្នឹងខ្ញុំថាយើងកុំឲ្យវីដេអូវៃឆ្ងាយពេកមកដល់ទីនេះបងប្អូនចុចមើលកន្លែងសញ្ញានេះម៉ោងអញ្ចឹងបងប្អូនកន្លែងនេះសំខាន់ណាស់ណាបងប្អូនត្រូវបើកពេកយើងត្រូវបើកជានិច្ចបងប្អូនត្រូវទម្លាក់ចុះមកក្រោមទី2នេះបងប្អូនបើកជានិច្ចនេះជាពេកយើងប្រតិកម្មរហូតយើងបើករហូតអញ្ចឹងណាបងប្អូនចុចសញ្ញាថតរក្សាទុកណារក្សាទុកពុតមកឥឡូវយើងបានព័ត៌មានបន្តបន្តហើយកន្លែងនេះយើងឲ្យគេឲ្យយើងទៅនេះនេះគឺឲ្យយើងកំណត់ទីដុល្លារយើងដាក់ធម្មតាមកសញ្ញាដុល្លារ2មកបងញ៉ាំ2តាញ់មកទៅទៅមកហ្នឹងហើយពឹបមកដល់កន្លែងនេះហើយគឺអត់មើលទេបងប្អូនចុចនេះទៅមើលយ៉ាងនេះយើងអានេះក៏មិនបាច់ពេញបងថយឲ្យវិញអញ្ចឹងមិនបាច់ទេមិនបាច់ពាក់ព័ន្ធនឹងបានទេអញ្ចឹងណាបងប្អូនចុចសាទុកមកឥឡូវពួយមកយើងបានបំពេញបងប្អូនហ្នឹងហើយបំពេញហើយហ្នឹងហើយហើយមកដល់កន្លែងនេះបងប្អូននេះអឺហើយនេះមួយទៀតបងប្អូននេះឥឡូវចាប់តាមយើងអូខេបងឃើញចេញវាពើអូខេនេះអូខេដំពោះរបស់នេះល្អណាស់ហ្នឹងហើយនេះគឺយើងមិនខ្វាយទេបងគាត់តែប្រេនយកតែអីប្រេនសល់តែមួយទេយកតែប្រេនពួកយើងពេកថ្មី0 follow អញ្ចឹងណាសុខភាពទំព័រល្អហ្នឹងគេដាក់មកហ្នឹងអូខេហើយបងពេញស្តង់ដារអញ្ចឹងណាអត់មានអ្វីថ្មីទេបងប្អូនវីដេអូក៏មានតែប៉ុណ្្នឹងបងប្អូនបាយបាយ។